ไอ้ดอกยกสบิงเหลือไปบ่มันถ่าติหัดไอ้บ้านจะไอ้ดอกยกสบิงนั่งอาวุธរបស់ลุมิตอมสุนทิศสุนวินทายจีนน่ะได้คือจีเมตอมสรุจกองต่อสปอนจึงน่ะเรื่องตังอ่อนนี่ខ្ញុំនឹងទាំងអស់ខ្ញុំមិនត្រឹមតែនឹងពីគុណសម្បត្តិរបស់សុនវិនថៃទេនឹងថាគាត់មិនអាចគ្រប់លុបវិចាសម្ព័ន្ធយានទៀតផងបើឲ្យដឹងទៅហើយ จังไอ้นึกแต่ถูกอ่ะก่อนต่อจิตติดบ่ปักบ่สดับตามสมเด็จខ្ញុំម្ដងរិទ្ធវង្សហាន់អស់អាយុត្រឹមនឹងចិត្តវិនិច្ឆ័យមានតែមនុស្សល្ងងទើបចង់ការពាររិទ្ធវង្សហាន់មនុស្សអក្រក់ដូចតុងជូបានដណ្ដើមយករិទ្ធវង្សហាន់យូរកិច្ចការដែលតុងជូចង់ធ្វើគឺជាកិច្ចការដែលអ្នកខ្លះហាន់ហាន់ជាច្រើនចង់ធ្វើតែមិនហ៊ានធ្វើ តើឯងចង់ឲ្យបងធ្វើជាមនុស្សល្ងង់ឬក៏ធ្វើជាមនុស្សអាក្រក់មិនធ្វើមនុស្សល្ងង់ក៏មិនធ្វើមនុស្សអាក្រក់គឺតែធ្វើមនុស្សឆ្លាតពេលនេះធ្វើទៅបិទទៅពួកសម្ដេចទាំង 18 ខែសិតតែមកចូលសម្ព័ន្ធប៉ុន្តែបំណងពុតប្រកាសរបស់ពួកសម្ដេចទាំងនោះមិនប្រកាសថាមកកំចាត់ចោលដើម្បីនគរទេពួកគេគ្រាន់តែចង់ដណ្ដើមយកទឹកដីធំជាងគេមួយដុំ នៅក្រៅពេតដែលនគរហាន់នេះវានេះហើយប៉ុណ្ណោះអ្នកដែលគួរឲ្យខ្លាចជាងគេគឺចង្វាយក្រុងឆាងសាសុជិនបើសុនជិនបំបែកលោកយ៉ាងសម្លាប់តុងជួននោះគាត់ប្រហែលជាអាចលេបយកកងទ័ពស៊ីលៀងតែម្នាក់ឯងហ៎គាត់ប្រហែលជាអាចក្តាប់ក្តាប់រាជការក្តាប់ក្តាប់កងទ័ពប្រហែលជាអាចក្តាប់ក្តាប់នគរចំនួនតុងជួឬក៏គួរឲ្យខ្លាចជាងតុងជួទៅទៀត រឿងនេះมันមិនអាចនោះទេហេតុនេះហើយបងប្រុសមិនជប់ម៉ៃល្អរបស់ពួកយើងគឺនៅទន្ទឹមពេលដែលកំចាត់តុងជួក៏កាត់បន្ថយកម្លាំងកងទ័ពរបស់ពួកសុនជិន យកល្អឲ្យពួកគេវិនិច្ឆ័យជាមួយគ្នាធ្វើបែបនេះទឹកដីទាំងមុខនឹងធ្លាក់ចូលក្នុងដៃត្រកូលយានមិនខានរឿងទាំងអស់នេះបងក៏ដឹងដែរគ្រាន់តែឯងធ្វើហួសហេតុពេកហើយហេតុអីណែឯងគិតមើលសុនជៀនគឺជាមេតបស្រួយរបស់បកសម្ព័ន្ធយើងបើពួកគេប្រជែងកងតសម្ព័ន្ធយើងរាប់សែននាក់នឹងត្រូវរលំដល់ពេលនោះគេឈ្មោះយើងតាំងពីអ្នកត្រូវរលីអស់ នៅនិជមពីកិច្ចការធំស្អីទៀតសំរិកាម្ចាស់សម្ព័ន្ធយកមិញយំបីមេតបលីជាននគរស៊ឺដឹកនាំតបស្រួយស៊ីលៀងបំបីមឺនអ្នកវាយឆ្មក់ជំរំសុនជិនសុនជិនបាត់បង់កម្លាំងតបដកថយចេញពីប្រទេសប៉ាម៉ាបាត់ហើយសំរិកាតុងជួដឹកនាំកងតបស៊ីលៀងពីសែន 500,000ជាពីទីក្រុងប្រកាសថាកម្ចាត់ចោលជូននគរក្នុងបរិយាប្រាំថ្ងៃសម្រាប់សុនជិនក្នុងពេលដប់ថ្ងៃយកយីមកយកកបាមកចាស់សម្ព័ន្ធឯងស្ដាប់ឮហើយនឹងហ៎ពួកយើងខ្លាចជាចៅវិញហើយអើយ ពីចាប់ពោថាឈ្នះជាស្ដេចចាញ់ជាចោលបើតង់ជួឈ្នះល្បិចខរបស់ឯងតាប្រមាណនឹងខ្លាចទៅជាការសម្អសម្អទាំងអស់ហើយហើយហើយសុនជិននេះចាញ់លឿនពេកហើយលងងមែននាំទុកដល់បងកាត់តែធូនហើយសុនជិនអត់មានស្បៀងតែធ្វើសង្គ្រាមបានទេសុនវិនថយចាញ់សង្គ្រាមបានថិននៅក្នុងការស្មានរបស់ខ្ញុំទៅហើយលោកមិនតបឆឹងមកដល់ហើយ ហេតុអីបានជាលោកនិយាយពាក្យបែបនេះពីព្រោះសុនជៀនថ្វីត្បិតតែក្លាហានប៉ុន្តែតក៏ខលចង់ឈ្នះលើកតបបាយដែលខ្លួនឯងខ្លាយជាតបក្អេងក្អាងទៅហើយតបក្អេងក្អាងប្រកាសចាញ់សូមសួរលោកម្ចាស់សម្ព័ន្ធយិនមើលតើពេលនេះលោកគិតដោះស្រាយយ៉ាងម៉េចវិញយកដំណឹងដែលសុនវិនថៃច្បាំងចាញ់នឹងចោតតង់ចេញច្បាំងដល់ផ្ទាល់ប្រកាសប្រាប់គ្រប់ផ្នែក បន្ទាប់មកប្រមូលផ្ដុំពួកសម្ដេចពីភាសារឿងបង្កប់សត្រូវកុំលោកមិនអាចយករឿងសុនជិនច្បាំងចាញ់ប្រាប់ពួកសម្ដេចជាដាច់ខានផ្ទុយទៅវិញលោកត្រូវប្រាប់អ្នកទាំងអស់គ្នាថាសុនជិនឈ្នះហើយហើយឈ្នះធំទៀតផងតងជួរទើបចាញ់ដូចភ្នំបាក់ក្នុងពេលនេះចាំតែទាំងអស់គ្នាប្រមូលផ្ដុំកម្លាំងវាយចូលលើហួរគុនសម្រុកចូលក្រុងលោកយ៉ាងតែម្ដង
ខ្ញុំមិនចង់ទេសុនជៀនជិបងចាញ់ប្រកាសជាមិនដល់ឲ្យពួកសម្ដេចមានចិត្តខ្លាចសត្រូវហើយបើចិត្តមនុស្សធ្លាក់ចុះសំពន់តបគឺចប់ជាមិនខាន សោះស្ដាយមិនជារៀបចំពិធីនៅលើវេទិកាសេនាប្រមុខជប់លៀងជូនលោកមិនតបសុន លោកមិនតបទាំងអស់គ្នាលបងសុនវិនថៃច្បងឆ្នះតបចៅក្បត់គាត់ពង្រីកតបអំណាចបកសម្ព័ន្ធយើងពួកយើងទាំងអស់គ្នាជប់លៀងជូនលោកមិនតបសុនពីចម្ងាយទៅលើកពេញឡើងជប់លៀងជូនលោកមិនតបសុនអើចៅក្បត់តុងអាចកំចាត់បាត់នឹងងាយស្រួលប៉ុន្មានថ្ងៃក្រោយ ពួកយើងអាចផឹកស្រាជប់លៀងនៅរាជធានីហើយណាលោកម្ចាស់សម្ពន្ធយានខ្ញុំបានដំណឹងថាតុងជួលើកតបចេញពីក្រុងអីតែពិតឬមិនពិតបើដែរបាញ់ចឹងមែនពួកយើងត្រូវនៅទីនេះផឹកស្រាជប់លៀងតទៅទៀតទេក្បួនសឹកពលថាប្រើភាពអចលនាបង្ក្រាបចលនា នេះជាវិធីយកឈ្នះតបធំរបស់តុងជួចេញពីក្រុងទៅហើយកងទ័ពឯកោរបស់សុនវិនថៅនឹងធ្លាក់ចុះក្នុងសភាពគ្រោះថ្នាក់ឬមួយមិនចេះសម្ព័ន្ធមិនប្រមថាគាត់ច្បាំងចាញ់ទេយិនស៊ូហេតុអីបានជាលោកដកយកស្បៀងរបស់បងប្រុសខ្ញុំថែមទាំងបាញ់កូនចាក់ខ្ញុំទៀតឯងជាអ្នកបាញ់ព្រួយទុយតាច់ម្នាក់សោះហ៊ានប្រហើញយ៉ាងនេះផងហើយតើមិនចាំមិច ចំពោះមនុស្សថោកទៀបដូចជាពួកឯងខ្ញុំមិនចេះគោះសំនេះតាពួកឯងហេតុធ្វើអីយើងបានហើយលោកមិនតបទាំងអស់គ្នាបើពួកលោកអនុញ្ញាតឲ្យគេបីអ្នកនេះនៅទីនេះប្រហែលកង់កែនោះអញ្ចឹងសូមអនុញ្ញាតឲ្យខ្ញុំត្រឡប់ទៅស្រុកវិញចុះលោកបងតងលូកំខឹងអី យានកងលូគឺជាម្ចាស់សម្ព័ន្ធរងកាន់ក្តាប់ស្បៀងរបស់សម្ដេចទាំង 19 នាក់មិញនឹងអាចទៅបាត់ទៅបើលោកទៅបាត់តើពួកយើងហូបអីញ៉ាំស្អីអង្គុយតោះបើអញ្ចឹងបងប្អូនខ្ញុំទាំងបីនាក់សូមលាចេញទៅវិញហើយសៀនទើឈប់សិន ខ្ញុំសិនឃើញហើយនៅក្រុងខាងមុខនោះគឺជាជំរំធំរបស់យានសានណាទុកធំសំអាងលើសេះទាំងសាយក្រហមនៅលំពេញមេខៀរបស់ខ្ញុំសម្ដេចទាំង 18 នេះគឺដូចជាស្មើអញ្ចឹងបន្តិចទៀតខ្ញុំកាត់បាយយានសានទៅតដៃដើម្បីសងគុណពុកធំឡោឡោ កូនប្រុសខ្ញុំខ្លាំងក្លាលើកទីគ្មានអ្នកណាអាចប្រៀបបានទេប៉ុន្តែយិនសាគ្រាន់តែល្បីឈ្មោះមិនបាច់ខ្វល់ខ្វាយនឹងពួកគេទេក្បាលរបស់វាអាចផ្ញើនៅលើកវាបណ្ដោះអាសន្នសិនតែមានក្បាលមនុស្សម្នាក់អាចត្រូវតែយកក្បាលវាមកឲ្យពុកឲ្យតតែបានអរគុណអាចចោលក្បត់ឆៅឆៅអាមនុស្សចុះក្រៃនេះពុកស្អប់វាដល់ឆ្អឹងចង់តែកំពីសាក់សពវា ដុតឆ្អឹងវាឲ្យខ្លាចទៅជាផេះទើបរំសាយកំហឹងនៅក្នុងចិត្តពុកបាន សំពុកធរទុកចិត្ត
ខ្ញុំមួយចកាត់បាសឆាឆាយកមកជូនពុកមិនខែអូអាយមើលទៀតមើលបន្ទាយនៅខាងមុខនោះធំហើយរឹងមាំទៀតបងតបស៊ីលឿងយើងបកកាយខាងច្បាំងក្នុងព្រៃមិនបកកាយខាងវាយបន្ទាយទេបើយានសាវាមិនព្រមលើកតបចេញមកតែគិតយ៉ាងម៉េចទៅអញ្ចឹងគឺពិបាកហើយពុកមានគំនិតអីដែរពុកគិតថាឲ្យកងតបពួកយើងមកកប់ខ្លួននៅទីនេះឯងនាំតបផ្សេង100នាក់ទៅបង្ការសង្គ្រាមរោគវិធីបញ្ឆោតឲ្យយានសាចេញមកពួកយើងប្រយុទ្ធយកស្លាប់រស់ជាមួយនឹងវានៅខាងក្រៅមិនបាច់កងតបទេខ្ញុំតែម្នាក់បានចុះមនុស្សលោកលន់ដូចជាសាវាមានសិទ្ធិអីធ្វើម្ចាស់សពន្ធហ៎មុនពេលចេញមកគូតាទៀវាប្រមាក់កំភ្លើងថាចាំចេញមកពុនទី3កុំទេកំភ្លើងគេអីប្រយ័ត្នប្រឡាក់ដៃខ្លួនអីខ្ញុំប្រាប់ពួកឯងតាមត្រង់តិចចុះការពិតខ្ញុំមិនចង់ចាក់ចេញពីសម្ព័ន្ធតបទេតែពួកគេមិនទទួលយកពួកយើងណាយ៉ាងម៉េចល្បងធំល្បងនៅអាឡោះឡៃមុខតំណែងមេតបភូមិភាគ19នឹងទៀតឋានៈបុណ្យស័ក្តិគ្មានអីគួរអាឡោះឡៃទេតែខ្ញុំបារម្ភពីខ្សត់ធ្លាក់ខ្លួននៅក្នុងក្រុងលុយ៉ាងដំឡៃកងទ័ពសម្ព័ន្ធអាចសម្រុកចូលរាជធានីកំចាត់ចោលក្បត់ជូននគរហេងាយស្រួលទេយើងបីអ្នកបងប្អូនសម្រុកចូលលុយ៉ាងកាត់ក្បាលរបស់តុងជូមកវាបានបាត់ទៅហើយពុនទី3កុំជឿឆ្ងល់បងធំពួកយើងទៅក្លោដែរពេលមកគឺ3នាក់ទៅវិញក៏បិញនេះគ្មានការខលខ្វាយឆន្ទៈនៅគ្រប់ទិសទីណែណែណែឯមើលនោះមើលនោះទុំស្គាល់ទៀតយឺសៃឆើពួកឯងចាំស្ដាប់កុំធ្វើជាជន់កំសាកឆាប់ចេញមកប្រយុទ្ធជាមួយពួកយើងមកសុំរីកាលំចាស់សម្ព័ន្ធតបស៊ីលៀងមកដល់មុខទ្វារក្រុងហើយមានកងតបប្រមាណនៅមកក្រុងមានតលីពូម្នាក់ទេគេសម្រុកចូលមកម្នាក់អីប្រកាសថាចង់យកក្បាលរបស់ឆៅឆៅអរគុណអរគុណខ្ញុំល្បីឈ្មោះទៀតហើយណោះមីតបទាំងអស់គ្នាលីពូអ៊ីសម្រុកចូលមកតែម្នាក់ឯងមិនគោរពពួកលោកទាំងអស់គ្នាតតែសោះសម្លាប់គឺអាចសម្លាប់បានតែប្រមាថមិនអាចប្រមាថបានទេអូមីតបរបស់ខ្ញុំលឿសន្តឹកក្នុងរយៈ3ក្បាច់ច្បាស់ជាអាចកាត់ក្បាលលីពូបានល្អខ្ញុំមានមីតបខ្លាំងហានយ៉ុងអាចចេញច្បាំងជាមួយនឹងលីពូអ្នកទាំងពីរឈប់សិនខ្ញុំមានមីតបខ្លាំងបកកែវវាងឆុងគេចង់សម្លាប់លីពូអ៊ីយកខ្សែទន្សាយក្រហមរបស់គេនឹងយូរណាស់មកហើយល្អម្ចាស់សម្ព័ន្ធលុំមីតបហានលុំមីតបលឿលុំមីតបវ៉ាន់បានចេញពីក្រុងទៅវិជិត្រជាមួយនឹងលីពូហើយឥឡូវយ៉ាងម៉េចហើយក្នុងរយៈ3ក្បាច់មេតបទាំង3ត្រលីពូកាប់ធ្លាក់ផ្សេងអស់ហើយបកកាបញ្ជាទៅបិទទ្វារក្រុងអ្នកណាក៏មិនអាចចេញទៅច្បាំងដល់ខ្លួនឯងបានដែរទទួលបញ្ជាពូសំណាញ់នៅក្នុងក្រុងចាំស្ដាប់ពួកឯងកំសាកនៅកណុលរួចដោយសានឡើងអញ្ចឹងជាមួយយើងបដៅពួកឯងដល់របៀបម៉េចមើលទឹកពីដូចជាគេខាងដល់ហើយពួកសំណាញ់នៅក្នុងក្រុងកាន់ពួកលោកមាន18ផ្នែកទេថ្ងៃនេះទូខ្ញុំជូនព្រួយ18ដាំឲ្យពួកឯងទៅចុះពួកឯងខ្លាចប្រយុទ្ធតទៅជាមួយយើងមែនទេបើចឹងចេញមកទាំងអស់គ្នាមកសម្ដេចទាំង18នាក់ចូលមកវាយជាមួយយើងមកចាំមើលយើងម្នាក់ឯងកាត់ក្បាលពួកឯង18នាក់ដោយវិធីណាម្ចាស់សម្ព័ន្ធយានស្ត្រីនៅចំពោះមុខអាចារ្យហ្វុងមកដោយផ្ទាល់សង្គ្រាមនេះគឺត្រូវតែឈ្នះមិនអាចចាញ់បានទេខ្ញុំអសមត្ថភាពសមចិត្តរៀបក្បួនអស់ម្ចាស់សម្ព័ន្ធតបចុះអូសុំជិះលបងមកទៅ
លីពូខ្លាំងខ្លាយ៉ាងណាក៏ដោយគេគ្រាន់តែជំនួសម្នាក់តែប៉ុណ្ណោះហើយដែលគេហ៊ានក្អេងក្អាងយ៉ាងនេះគឺព្រោះតែតបធំរបស់តុងជួននៅមិនឆ្ងាយពីគេតុងជួគេចង់ប្រើប្រាស់លីពូជំនួយបញ្ឆោតឲ្យពួកយើងចេញពីក្រុងធ្វើសង្គ្រាមព្រៃជាមួយកងទ័ពស៊ីលៀងរបស់គេខ្ញុំយល់ថាក្នុងពេលបីយាមពួកយើងមិនអាចចេញពីក្រុងប្រយុទ្ធទេដូច្នេះពួកយើងត្រូវចាំតតែផុតថ្ងៃត្រង់ កងទ័ពស៊ីលៀងហត់នឿយហើយទើបចេញពីក្រុងទើបប្រយុទ្ធជាមួយនឹងពួកគេនេះចឹងត្រង់មែនអ្ហាហ្នឹងហើយក៏ប៉ុន្តែស្បៀងពីម៉ឺននេះដែលយានស៊ូសន្យាឲ្យខ្ញុំដល់ពេលនេះណាមិនទាន់ឃើញសមរភងអត់មានស្បៀងឲ្យកងទ័ពរបស់ខ្ញុំធ្វើសង្គ្រាមដល់អត់ឃ្លានជិនក៏លូកងទ័ពបីប៉ុណ្ណេះដែលឯងសន្យាឲ្យខ្ញុំណីណានៅមានស្បៀងរបស់ខ្ញុំទៀតតែពេលណាទៅចែកខ្ញុំនឹងកងទ័ពឲ្យប្រមាណមិនបានជាអញ
ហើយចាំមើលអ្ហ៎ខ្ញុំអញ្ចឹងអ្ហ៎ខ្ញុំជួយមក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 ខ្ញុំជួយម
ចង់យ៉ាប់ចង់យ៉ាប់បងអត់មានជំនាញទេអត់ជំនាញមិនចោលលោកមិនចង់ដាក់អត់មានជំនាញមិនចោលយើងខ្ញុំខ្វាយទេអញ្ចឹងមនុស្សឆេឆាវគ្មានគំនិតទាំងនេះមិនសមពិភាក្សាកិច្ចការធំទេល្បងសៀនទើឈប់សិនកុំទៅបានទេល្បងមឹងខ្ញុំចិត្តចេញពីក្រុងឯងដំណើរពញ្ញាពញ្ញាពេទ្យມັນបានទៅលីលបងសូមអធិស្ស្រ័យមិនបានចង់ទៅហ៎មកពីយល់ថាយិនសើមិនសមធ្វើជាម្ចាស់សម្ព័ន្ធឬក៏លបងសៀនទើមិនចង់បានគេឈ្មោះនឹងបុណ្យស័ក្តិទេយិនសើសមធ្វើជាម្ចាស់សម្ព័ន្ធល្អខ្ញុំមិនហ៊ានបាយចម្លែងទេតែពួកខ្ញុំបីអ្នកមកជួយសម្ព័ន្ធគឺដើម្បីកម្ចាត់ចោលមិនមែនដើម្បីគេឈ្មោះបុណ្យស័ក្តិទេនិយាយត្រូវ ខ្ញុំក៏មានពាក្យមួយម៉ាត់ទុកនៅក្នុងចិត្តយូរហើយដែរសូមលោកបងមឹងនិយាយមិនចប់ឆន្ទៈជួយនគរនិងសេចក្តីក្លាហានរបស់បងប្អូនពួកលោកទាំងបីនាក់ខ្ញុំបានសូមគោរពខ្ញុំសូមអញ្ជើញពួកលោកទៅនៅជំរំឆៅមណ្ឌលអសន្នពួកយើងពិភាក្សាកិច្ចការធំតែយ៉ាងមិនដែរខ្ញុំសូមអរគុណលោកបងមឹងហើយ ក៏ប៉ុន្តែពួកខ្ញុំទាំងបីនាក់ទើបតែចាក់ចេញពីយិនសៅក៏ចូលជំរុំរបងឆៅឬមួយក៏លបងមិនខ្លាចគេនិយាយដើមទេខ្ញុំក៏សូមនិយាយតាមត្រង់ដែរខ្ញុំគ្មានជំនាញអីទេតែគោលការណ៍របស់ខ្ញុំគឺមិនអាចប្រែប្រួលដូចខាន់អញ្ចឹងក៏បានប៉ុន្តែពេលនេះពួកលោកក៏មិនអាចចេញពីក្រុងបានដែរហេតុអីពីព្រោះលីពូ កំពុងតែប្រកាសសង្គ្រាមនៅមុខក្រុងអានេះពុតច្រមមែនមកចំពេលល្អណាស់មានពាក្យមួយម៉ាត់មិននឹងថាពួកលោកធ្លាប់លឺហើយនៅលើលោកនេះមានវត្ថុទឹកពីរទីមួយគឺលីពូទីពីរគឺសេះទន្សាយក្រហមលំពេងមេឃាដែលនៅក្នុងដៃលីពូនោះហាក់ដូចជាវត្ថុទឹកទេវតាអញ្ចឹងចំណែកសេះទន្សាយក្រហមរបស់វាមួយថ្ងៃគឺបោលបានមួយពាន់យោជន៍លឿនដោយរន្ទះ មាននៅទុកអ្នកក្លាហាននៅក្នុងលោកនេះជាស្មើទៀតភ្នំខ្ពស់ជ្រោះធំនៅក្រោមជើងសេះទន្សាយក្រហមក៏ហាក់ដូចជាវារីដែរតុងជួបានលីពូម្នាក់គឺមានតម្លៃជាងតបខ្លាំងមួយសែនអ្នកទៅទៀតពេលនេះរឹតតែគួរឲ្យខ្លាចនោះគឺវត្ថុទឹកទាំងពីរនេះរួមគ្នាទៅជាមួយក្នុងពេលនេះលីពូកំពុងតែជិះសេះទន្សាយក្រហមប្រកាសសង្គ្រាមនៅមុខក្រុង ប៉ុន្តែសម្ដេចទាំងដល់8នាក់បែរជាអត់មានម្នាក់ហ៊ានប្រយុទ្ធជាមួយនឹងគេសោះម្នាក់ម្នាក់សុទ្ធតែមិនហ៊ានបង្ហាញមុខដូចជាអ្នកក្នុងស្នូកអញ្ចឹងហើយនេះហើយខ្ញុំយល់ថាពួកលោកគួរតែនាំគ្នាគេចខ្លួនសិនទៅលោកបងធំលោកបងទី2ពួកបងចាំខ្ញុំនៅកន្លែងនេះហើយខ្ញុំទៅចាប់លីពូអ៊ីរ៉ុបមិនក៏មិនសិនពុនទី3លីពូក្លាហានលោកគេទោះខ្ញុំទៅប្រយុទ្ធជាមួយវាហេមកទី2មុននេះបងសម្រាប់ហួយសួរម្នាក់ទៅហើយ
bảo bóng trọng tại đám quân sẽ bắt bị khiêm tiến luôn khởi nhóm lên từ tối qua bóng chịu bỏ bọc khiêm tiến đây quân thứ bảy sẽ đập tâm sầm đầy rồi bỏ bóng prote mừng tử lúc mới cho lúc thua ôn khiêm anh ta sát đã thắng đi thay mình mệt thế khởi nhóm mới mầm non là ổn ta khởi nhóm giờ tập bồi dưỡng tới từ kích bị khla cùng này lipu nên mà đòi sầm sần bạn tại khiêm miễn bị bắt đâm mình xung lục chú vô tập pháp dân sao phong gì mới cho nên thấy được bức chúng tăng binh đã chốt sầm phồn, bàn chú làm nói được thông mũi đọt kỵ, cứ cắt các ba hùng xuồng chốt đó sầm phồn. Ngày nay bức chúng chạy chân, còn nơi tầm miền, ông nói rằng thông mũi chốt đó sầm phồn đấy. Chiều vậy tới, cắt các ba lì phụ. Sầm đấy là bao xiên tơ mùi mật này, cứ cướp con nước phẩm mát sầm đấy, chẳng đắp phẩm bay nẹn nụ hơi. Ôn tị bệnh bạn anh chính tay bị chết cho mấy lịch vụ nhưng mà hãy nắm bóng thịt bị anh riêng trăm cái buôn anh thật tốt mà chia ក្រៃលបិឈ្មោះគ្រឹបទៅទីមែនទេហេតុអីក៏មិនហ៊ានប្រយុទ្ធជាមួយយើងហេតុអីក៏ផ្សារដូចជាកណ្ដោរឬក្បាលអញ្ចឹងពួកសម្ដេចឯងទាំង18នាក់ស្បាញ់ចិត្តធ្វើជាជនក្រុមសាមែនទេ Trái bây giờ cố, còn bà hơn chẳng ít chơi trước nữa thì đi. Anh hào dưới thầm ếch. À trái bây giờ cố. Lý bù dưới mũi tầm mùl. Hết ấy có khai chỉ trái bây giờ cố. À là ớt anh cứ tầm cố lý mà đi. Mên đừng bố anh cho lúc mày tọm diễn thôi chứ bố thua. Tông chú bà ta sẽ tùm sái có hôm mươi cặp bà. Có tên cho anh bán. Anh đặt bây xe mươi cặp bà. Bán xâm lắm lúc mày tọm diễn chưa bộc thua ấy được toàn bay rồi móc do tông chú thôi chưa bộc thua mà ấy mình mới chỉ khải bay từ cổ tới ta chạy tư à khải bay từ cổ làm tư à khải bay từ cổ làm tư Yeah.
ลูกมิตบลีลูกจินได้คลาหันมือรุกต้องช่วยเจ้ากบจิตหันไอ้ลูกเต้าบ่มราเจ้ามันพร้อมบ่มราจิตสังคุณสมบัติจุนมหาหันตะวิ่งปีนี้บอมปอนยังไปเนี่ยจำมันชีวิตลูกคืองี้ด้วยบ่อเจ่งจังบนแต่สลายชีวิตเนี่ยคลาหันยังมันสำลับลูกตีสำลับตามสำลับชุ่มจะเจ้งไปเจ้ากบติลูกบงมันเอาสำยังจะมวยวิ่งดิอาชัยไม่ถูกสลับตื son bun sa so ala nung rut bat hoy je kun ke khlam pakai men sam che mru tep li pu set tep san sai khom tae ku sdai nyak khlar baep ni bae che tep bomra chok kbot bong thop bong tum chet ti dai mnit ni ne nom nit bot dai bong thom la bong ti pi pe ning chleu akas yo chneak deing samlap dai baich kong top tong chuo pakot che khluon na kraoy phnom kom deing tam ai a chao tong hai ne a yo kbal vi tiet samrok chou tau ปนติบ่าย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 ปน
Thời dân Bạn Mày tốt dân đây nè Còn một đồng hỏi Nếu khả cát rộng rộng trăm chí Lộ Xâm rộng chôn hô là cun Quay dốt lụ dân Bạn Mình chống bắn từ tua xa sầm ngắt mùi, còn tốp đại diện sáu đất non nụ, vẫy bẫy hoa lan cuồn hời. Kế bắn từ tua chích chấm nè, còn tốp xì liêng chắc bằng chành. Tổng chủ tớ bằng ôn liều cuôn nó từ cô chàng, chạy tấm lẽ cho pì xe, mất đằng thả slap rưỡi cơ ruột tì. Lọ nè, mất đằng chỉ slap rưỡi cơ ruột chống, bắn đây thả slap bắt đấy. Ở tiểu đại, bị chia riêng miên sầm nàng, nó cố miên bự lưỡi lồng bình hơi. Bên nín nè. Cong tóp xin liền cùng phung tới chất băng chanh hút phía luôn. Cong tóp sẵn đánh bỏ dường có bọn đó trường cồng. Bên ní nè, chết chỗ đó không cồng hời. Mà hà hàn dường mình giúp bọn màn, cứ ái rung rương lăng vinh hời. Chúng tôi đã chấp vô đồng nên tôi thật vay bà mà hạc sát giá này. Hơi nâng bà cô nà, sống ai bà ông chạp riêng trong tục chìm môn. Ồ, bạn. Lúc mà cháu quá, lúc ông bạch tóc nó không có đi chụp bán Lúc ông bạch nó không đồng nạn Mình mà toàn lưu phóng, lúc ông bạch còn nằm con tóm sụp rộng chô đi chụp bán bán Con tóm làm sáng được bao nhiên xa Trở buộc nhóm bay lần rút chạy chạy Slap ở bố tròn Còn tái nó sẽ xóa khá tiết Bà hãy chỉ chọn cho liên biến chô đi thân y Đám rít bà lăng
hết ní khi nhóm trừ cà phê rít bằng lăng. Trời ơi, thầm mây ní miền biển cho cha mà làm thà. Khang cất hàn mùi, khang lách hàn mùi. Rớ rít thì ní, tớ chẳng ăn, tớ bán sọc sàn. Lọ giáng, rít thì ní khang cất, bí rồi chẳng năm hơi. À dũng cọ hơi, khởi nhóm mơ tắm đã ra sáng chẳng dục, khởi cài sẽ đánh nhau rùng rương. Nếu chẳng ăn, đôi chân ấy, khởi nhóm xâm rãi chất, cá bì sẽ đánh từ phùm phía khẳng lịch, rơ rì thần ní từ chẳng ăn. Chẳng ở lúc mà thấy chẳng ở khởi nìa, bộ lúc chắp từ hiếp chồng khởi luôn, chắp hiếp chồng chánh đầm nà từ. Lúc ốp rồi. Đang bị cá bạc báo tổng lương cắt lợn hơi, sân kìm rồi chân nằm. Chẳng ăn, bằng khai tư chí cầm tích phải mùi viết tờ hơi. Bởi lúc bà rơ rít thần ní tư chẳng ăn, cứ hát đôi chí cháu rít cho vẹn rơi dụp tiết khắp bương chừng. Mình xóm tí. Xâm lúc bà rơi, kết ở chỗ bà lộ. Thôi! Lúc chê này dụng bài xảy đấy. Rơ tớ chẳng ăn, nóng cứ bằng rít cho vùng hà hắn, nóng cứ phải là cám rồi chân nằm. Lọ dáng cả lại ngờ ngất. Chàng án cái này phải lưu. Rơ rí thì ní tự chàng án cứ rơ chanh biết cái này ngất tự cái này phải lưu. Xong rơi ca lục ổ bà rạch. Rí thì ní lộ giang cứ chê chì vỡ bỏ rí chì ca. Bởi chạ chanh bì rí chì vâng tự chào phân hồ sát ảnh nô. Ai thua rí chì ca chì bọc chì bò là bà chì rí cổ thân ạ. Rương thông giang nì. Xong lục ổ bà rạch. Bì chà rà nà ôi bàn mọt chọt bàn. Bì chà rà nà mọt chọt. Tờ khả nhóm mình mọt chọt cái này nà tư. Chàng án miên hàn cuốn nâng phá nông lòng xa cà bia. Chớ nâng cỡ bường ất xong rít cho vẹn. Tì núng miên cục chàng ọ. Khá nông còn lòng bếp tại cả lạc khai. Khá nhóm ai xong rít cho vẹn bàn mùi tít à. Tì núng xuộc luôn chương đầm lại chàng lỡ chẳng ảnh nà. Ở trời, khá nhóm nâng đại cho mông vẹn ní hào thà. Vén vàng lỡ. Vén vàng lỡ. Lúc ổng rãi. Lúc rơ rít thần ní toàn hòn nhận ní. Rơ tay xe rốt dòng mạch tơ. Bị chìa ra kết cú dòng mạch. Hay bị chìa ra đo xa dòng mạch đá lúc ổng rãi. Nếu chả khởi nhóm miên rơ tay chậm bàn sáng thì hiên. Bộ lúc mình thấy chi tất bàn hỡi. Trong nãy bị chìa ra nó khởi nông krong. Thọc đối chìa xa mạng. Bộ viên xa lạp rửa. Dớ mạnh mạnh ta khóa li. Còn bạch tao rồi vô lòng bộ viên thua ấy, hả? Mạnh bạch rồi vô đi, hả? Bà phèn cả rơ rít thì nì rồi bỏ lỗ ốp rai xâm rạch tới hai nụ. Xâm xứ bẩn tịch, ta thằng ngày ná, chết năm nào đây. Khởi tí. Ní tụp chứ xâm nốt để lúc trời xua, hả? Chăm sức đậm nè. Tăng bị đầm mốc khởi nhóm thua cá rồi hạ rồi hôn nè. Rơ rít thì nì cứ nơi thằng ngày ní. Chẳng thằng ngày tròn. Thằng ngày tròn thằng ngày ní chánh đùm nà. Rơ tớ chẳng ăn. Lục ổ bà rạch. Rơ rít thần ní đòi toàn hòn bài mì. Bà cà chết phương ở rít chì ca. Chụp bốc chụp bò chìa mình khàn. Mình bàn chìa đạch khàn lục ổ bà rạch. À chào có bắt anh ní. Bà cà chìa khúc khấn cho mùi nhìn xá. Rìa ráng phải nà cá đọc bò chương à. Hỡi miết phải nà cá khắp bọt à. Thằng ngày ní. Ai tớ thì xả lắm. Lúc mình thấy tao ổn này. Nếu miến này nà. Miến dục bà lọ ấy tiệt tí hả? Chắp thì chênh mò hả? Khi nhóm cọp bóng ta chạm sức đập. Này dậy chênh mò. Dậy mò. Đó tôi bánh chi à? Bắt miền tì. Lộ. Dậy nà. Bắt. Chắp giếng bà cô nà tư. Bắt. Lúc ông bà rách miên bà chìa. Đón công ty chơi đi chụp em. Nâng phía hiếp nô sách. Nâng đầm nạn cháu tiền ngon. Mình anh tục ai bố cháu khá bọn bà bà tê.
Tông chua ban lực rịch thần ni tới chàng hà. Luo Yang đã chỉ rịch thần ni rộp rồi chân nắm, ban trái đốc tới chịp hay. Trọp xâm bắt nệm miên, ban rấp ốc cho rịch cả. Vì hiệp nô sạch, trái cố ốc rồi lì. ลงไม่ตอบชายสมจุบลงมาจ้าไอ้ปุลมาให้บ้องบันทอยจะบ้องมึงตึกฉันมึงจับปุลลงอยู่ยินสายเนี่ยนะกองทัพทำเนี่ยนะพวกสำนักเนี่ยนะพวกเกย์พวกเกย์น่าจะมึงไงปมวยรอยยอยผักสระทำไมตึงจูรถเตะขันลิกรงลุยอย่างกำปุกฉับเฉกกองทัพสิลิกำปุกตะดอกทอยให้ได้บันทึกยินสายมึงเฉลี่ยชนะตั้งไว้ประหารตึง ยันสาวคล้ายต้องจูบมังกรตีเฮียนผู้สมได้ถึงนกสดแต่จำเบิลคณิตวิ่งตะเมาเนื้อน้ากรมันพร้อมเล็กตอบมนได้ดำใบกองตอบเสบียงคล้ายหนังกรงจิตไวคณิตบัตเตอร์เฮยเมนต์ตะขยมตีดานน้อมกองตอบมวยเหมือนเนื้อมกจุยลูกถึงหยุบนุ่ยมิจฉาสมปนยิงปุจิทวัดบัดมองอักขันอมเองระบองวันไทยระบองเล็กนำกลางยันสาวไปเฮย สมใบตัวอาการละอ้อได้กำรอบบานจูบนี้ก็เกมเมอร์มันดังได้เนื้อในเย่เปลืองบัดบังไอเตียนแต่บ้องมึงตือบ่มีกำหนดอีกระบองวันไทยขนมเปิลนี้เหม็นก้นสมบัติดอกทอมมวยดั้งเนื้อจะปุ่มมุกยังตึงปีเนี่ยเนื้อเปิลโจสมปอนปุ่มสมได้สนิยาธาเนี่ยน้าไวโจริทินีมุนหนึ่งตู้ทวายประโกนน้าไอแตงตั้งเนี่ยนุกจะไม่ตอบท้องเปลี่ยวจีเปิลนี้ลุยยังละหอละเฮวอาเจ้าต้องรถเพียคลุนปุ่มยังไอใจจีปีเพลย์ มวยเพลย์โปรโมทดอมตีหินทำไมจึงสมรรถจนลุยยางมวยเพลย์เตี้ยโปรโมทดอมกองตบเสดดันสำลับอาเจ้าต้องติงยุบลูกไม่ตบสนแต่ลูกสมัครจัดแต่เพลย์หน้ามวยกองตบจึงต้องชุมพิจารณาสุดใจจิตหินทำไมจึงตบเสดมันเอาไปปนเนปไอจำนายตบได้ขยมดักน้อมสุดใจจะกองตบเส โลกไม่ตอบสนไอ้ประกอบกองตอบเสดใบปอนในระบาดโลกไอ้มาขยมตึงอ๋อตีขยมนั่งดักนอนปุกีดันสำลับอาเจ้าต้องตึงยุบไอ้โลกดักนอนตอบทำไมจึงโจ้แต่ลุยยางปิดมิดคือปิดประกอบนะบึ้งจึงรุมคันระบองมึงเตื่อยกำจัดเจ้าจุนโกจิตุนในตีปุยยิง บ่งวันไทยผู้ยังใจเพลิดเพลินทั่วสกรรมเพียบเพิ่มเติมบ่ฉันผู้บัดลงมาจากยกตบเซตตั้งประมาณประกุลไอ้ชายชาติงอบัดไทยคลุนไทยคลุน